ក្រសួងអប់រំយុវជននិងកីឡាបានធ្វើការជ្រើសរើសយុវជនចំនួន5ក្រុមដើម្បីឡើងទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រធ្វើការប្រកួតប្រជែងទៅលើផែនការអាជីវកម្មក្រសួងអប់រំយុវជននិងកីឡាគឺបានរៀបចំនឹងការប្រកួតប្រជែងផែនការអាជីវកម្មដែលមានឈ្មោះថាអាជីវកម្មខ្ញុំវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលធ្វើឡើងនៅថ្ងៃទី15បាទ15ខែកញ្ញាឆ្នាំ2024ហើយការប្រកួតប្រជែងនេះគឺនឹងរៀបចំចូលរួមពីក្រុមយុវជនដែលរៀននៅថ្នាក់ទី10និងថ្នាក់ទី11ចំនួន15ក្រុមដែលលទ្ធផលចុងក្រោយនឹងសម្រេចយក5ក្រុមតែប៉ុណ្ណោះដើម្បីឡើងទៅប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលនឹងធ្វើឡើងនៅក្នុងខែវិច្ឆិកាខាងមុខហើយកម្មវិធីប្រកួតប្រជែងផែនការអាជីវកម្មដែលមានឈ្មោះថាអាជីវកម្មខ្ញុំជាកម្មវិធីដែលនាយកដ្ឋានអភិវឌ្ឍកម្មវិធីយុវជននៃក្រសួងអប់រំយុវជននិងកីឡាបានរៀបចំឡើងជារៀងរាល់ឆ្នាំហើយសម្រាប់ឆ្នាំ2024កម្មវិធីមួយនេះបានឈានទៅដល់វគ្គពាក់កណ្ដាលព្រាត់ដោយបានអញ្ជើញយុវជនចំនួន15ក្រុមធ្វើដំណើរមករាជធានីភ្នំពេញដើម្បីធ្វើបទបង្ហាញពីផែនការអាជីវកម្មរបស់ខ្លួននៅពីមុខគណៈកម្មការដាក់ពិន្ទុនេះគឺជាការលើកឡើងរបស់លោកតាំងសុផានរតដែលជាប្រធាននាយកដ្ឋានអភិវឌ្ឍកម្មវិធីយុវជនលោកប្រធាននាយកដ្ឋានក៏បានលើកឡើងថា15ក្រុមដែលប្រកួតប្រជែងនៅថ្ងៃនេះគឺក្រុមដែលត្រូវបានជ្រើសរើសចេញពីក្រុមចូលរួមប្រកួតចំនួន55ក្រុមពួកគេទាំង15ក្រុមត្រូវបានធ្វើបទបង្ហាញពីផែនការអាជីវកម្មឆ្លើយសំណួររបស់គណៈកម្មការដាក់ពិន្ទុដើម្បីអាចជាប់ទៅវគ្គផ្ដាច់ព្រ័ត្រដែលក្រសួងនឹងរៀបចំនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024ខាងមុខលោកក៏បានលើកឡើងផងដែរថាការចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីនេះផ្ដល់អត្ថប្រយោជន៍លើសពីពីរង្វាន់អត្ថប្រយោជន៍រាប់បញ្ចូលទាំងបទពិសោធន៍ចំណេះដឹងទំនាក់ទំនងនិងឱកាសសហការដើម្បីធ្វើឲ្យអាជីវកម្មមួយនោះកើតចេញជារូបរាងពិតប្រាកដហើយការប្រកួតប្រជែងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនេះគឺជាការប្រកួតរបស់យុវជន15ក្រុមមកពី15រាជធានីខេត្តផ្សេងផ្សេងគ្នាពួកគេគឺមានគម្រោងផែនការអាជីវកម្មផ្សេងផ្សេងគ្នាដែរហើយនឹងមានភាពជឿជាក់ក៏ផ្សេងផ្សេងគ្នាក្រុមខ្លះពុំទាន់បានបង្កើតជាផលិតផលគំរូនោះទេសម្រាប់អាជីវកម្មរបស់ខ្លួនឯក្រុមខ្លះទៀតបានបង្កើតចេញជាផលិតផលគំរូក៏ដូចជាផលិតផលដាក់លក់នៅលើទីផ្សារផងដែរគឺដាក់លក់រួចទៅហើយក៏សូមជម្រាបផងដែរថាកម្មវិធីប្រកួតប្រជែងផែនការអាជីវកម្មដែលមានឈ្មោះថាអាជីវកម្មខ្ញុំនៅឆ្នាំ2024នេះមានការកំណត់លក្ខខណ្ឌបេក្ខជនចូលរួមខុសពីឆ្នាំកន្លងទៅកន្លងទៅកម្មវិធីនេះគឺបើកទូលាយសម្រាប់សិស្សវិទ្យាល័យសិស្សសកលវិទ្យាល័យសុទ្ធតែអាចចូលរួមបានតែឆ្នាំនេះកម្មវិធីកំណត់យកតែសិស្សថ្នាក់ទី10និងថ្នាក់ទី11តែប៉ុណ្ណោះ